្លងចរន្តអគ្គិសនីឆេះរយន្តមួយគ្រឿងសល់តែក្រុងឆ្អឹងរយន្តម៉ាកកាមរីបន្លែមួយគ្រឿងគណៈកំពុងបើកបោស្រាប់តែហុយផ្សែងឆ្លងចរន្តបង្កជាភ្លើងឆាប់ឆេះរយន្តម៉ប់សល់តែក្រុងដែកសំណាងល្អម្ចាស់រថយន្តចុះពីលើរថយន្តតន់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 12:10 នាទីយប់ឈានចូលថ្ងៃទី28ខែកញ្ញានេះនៅចំណុចផ្លូវជាតិលេខ1ភូមិចិនកោះឃុំគូគីស្រុកគៀនស្វាយខេត្តកណ្ដាលលោកវែងកសលនីប៉ោរដ្ឋបាលឃុំគូគីបានដឹងថាម្ចាស់រថយន្តខាងលើមានឈ្មោះសំសុធាភេទប្រុសអាយុ27ឆ្នាំជាមន្ត្រីនគរបាលទីលំនៅភូមិស្រែបូខំឬខំរិស័យស្រុករិស័យខេត្តស្ទឹងត្រែងមុនពេលកាលហេតុបរិយរូបនោះបានបើករថយន្តម៉ាកកាមរីបាឡែនពណ៌សស្លាកលេខ PW5322 ទៅដល់ពីខេត្តស្វាយរៀងមកភ្នំពេញគណៈដល់ចំណុចកាលហេតុស្រាប់តែឆ្លងចរន្តពីម៉ាស៊ីនហុយផ្សែងត្រលំរីកបង្កជាភ្លើងឆាប់ឆេះរថយន្តតែម្ដងនៅក្នុងករណីនេះម្ចាស់រថយន្តពុំបានរងរបួសនោះទេព្រោះបានចុះកិច្ចចេញពីរថយន្តតន់ក្រោយកាលហេតុក្រុមរថយន្តត្រូវបានម្ចាស់រថយន្តដឹកទៅដោយខ្លួនឯង